ធ្វើអេកណងអញ្ចឹងវាឈាមបាទអញ្ចឹងអ្នកខ្លះនេះគឺប៉ាហេអ្នកខ្លះនេះគឺរត់តាមអានឹងដែរបាទអញ្ចឹងអាកាតោមកធ្វើសរនកម្មគ្រប់បែបយ៉ាងនៅកន្លែងនេះបាទទីមួយគឺគេដប់ដល់កូនអាចជូបាទទីពីរកម្មវិធីនេះឧបត្ថម្ភធំដោយក្រុមហ៊ុនទេសចរណ៍ Nailin Star Nailin Star មានរៀបចំដំណើរកម្សាន្តក្នុងស្រុកក្រៅប្រទេសកក់សម្បត្តិយន្តហោះធ្វើប៉ាសពតធ្វើវីសាតវីសាកក់បន្ទប់សន្តិការនិងធ្វើរថយន្ត Nailin Star ជាដៃគូដំណើរកម្សាន្តដ៏ល្អឥតខ្ចោះរបស់លោកអ្នក Nailin Star បម្រើសេវាចិញ្ចឹមពីបេះដូង